សូមចូលរួមរំលែកទុក្ខផងលោកតាព្រឹទ្ធាចារ្យកោសលវោហាគង់ណៃបានទទួលមរណភាពហើយដំណឹងគួរឲ្យសោកសៅនិងសោកស្ដាយជាទីបំផុតសម្រាប់មរតកមនុស្សរស់នោះគឺលោកតាព្រឹទ្ធាចារ្យកោសលវោហាគង់ណៃបានទទួលមរណភាពហើយនៅមុននេះបន្តិចដំណឹងមួយនេះធ្វើឲ្យបងប្អូនមហាជនខ្មែរស្ទើរតែទូទាំងប្រទេសបានសម្ដែងនៅការសោកស្ដាយជាទីបំផុតចំពោះព្រឹទ្ធាចារ្យចាប៉ីដងវែងដែលមានភាពល្បីល្បាញបំផុតនៅក្នុងប្រទេសកម្ពុជាក្នុងនោះបាទតាមផេករបស់អ្នកនាងខាត់សខីមបានបង្ហោះរូបភាពមួយសន្លឹកអមជាមួយនឹងសាររំលែកទុក្ខដូចនេះថាសូមចូលរួមមរណទុក្ខព្រឹទ្ធាចារ្យចាប៉ីដងវែងគង់ណៃបានទទួលមរណភាពហើយតាមរយៈដំណឹងដ៏សោកសៅមួយនេះបានធ្វើឲ្យសិល្បករសិល្បករនេះក៏ដូចជាបងប្អូនមហាជនខ្មែរសម្ដែងនៃការសោកស្ដាយនិងស្រណោះអាឡោះអាល័យទៅដល់លោកតាជាទីបំផុតសូមរំលឹកថាលោកតាព្រឹទ្ធាចារ្យគង់ណៃគឺជាសិល្បករចាប៉ីដងវែងដ៏ល្បីល្បាញមួយរូបរបស់កម្ពុជាដែលមានគោរមងារជាព្រឹទ្ធាចារ្យកោសលវោហាគង់ណៃក្រោយតែពីមានគោរមងារថ្នាក់ជាតិជាមរតកមនុស្សរស់ហើយនោះលោកតាព្រឹទ្ធាចារ្យគង់ណៃក៏ធ្លាប់បានទទួលពានទាំងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិជាច្រើនផងដែរជាមួយនឹងការសម្ដែងបង្ហាញភ្ជាប់ជាមួយនឹងវ៉ែនតាខ្មៅជនិតលោកតាគឺជាតន្ត្រីករប្រពៃណីបុរាណដែលត្រូវបានគេទទួលស្គាល់និងល្បីល្បាញបំផុតនៅកម្ពុជានិងលើឆាកអន្តរជាតិលោកតាព្រឹទ្ធាចារ្យចាប៉ីដងវែងគង់ណៃកើតនៅថ្ងៃទី15ខែមីនាឆ្នាំ1944ស្ថិតនៅក្នុងភូមិដូងឃុំស្វាយខាងជើងស្រុកកំពង់ត្រាចខេត្តកំពត